ខ្ញុំរៀបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាតាមពិតអញ្ចឹងសក្រុមចោអាចចូលផ្ទះគំរាមយកទ្រព្យសម្បត្តិ 9 លានដុល្លាររបស់អុកញ៉ាអាន់សមីដោយសារចាងាយស្រួលកាន់តែបង្ហាញក្រដាស់មួយសន្លឹកតែប៉ុណ្ណោះដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវទាក់ទងទៅនឹងអត្ថបទព័ត៌មានដែលមានក្រុមចោប្រដាប់អាវុធមួយក្រុមបានចូលផ្ទះចេះសមីព្រមទាំងបានលំធ្វើជា ចាន់សមត្ថកិច្ចកាន់តែក្រដាស់មួយសន្លឹកចូលយ៉ាងស្រួលនោះសូមប្រិយមិត្តចុចចុច Subscribe ណាស់នៅមុនពេលប្លន់យកលុយនឹងគ្រឿងអលង្ការសរុបទឹកប្រាក់រហូតដល់ 9 លានដុល្លារចេញពីផ្ទះអ្នកលក់អនឡាញដល់លបីឈ្មោះគឺលោកអុកញ៉ាអានសមីក្រុមចោប្រដាប់អាវុធ 4 នាក់បានបន្លំខ្លួនជាសមត្ថកិច្ចហើយភូតកុហកថាការចោះអនុវត្តសាលលិកាខ្លែងខ្លាយដើម្បីបានចូលទៅកាន់ផ្ទះជនរងគ្រោះ ករណីនេះបានកើតឡើងនៅវេលាម៉ោង10:30ព្រឹកវេលាម៉ោងចានាថ្ងៃទី15ខែធ្នូឆ្នាំ2021នៅចំណុចផ្ទះវិឡាលេខ V01 ស្ថិតនៅក្នុងភូមិគោកចំបោសង្កាត់ចោមចៅមួយខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដោយយកគ្រឿងអលង្ការពេជ្រជាទឹកប្រាក់ប្រមាណជា 9 លានដុល្លារសហរដ្ឋអាមេរិកបើតាមការរៀបរាប់របស់សមត្ថកិច្ចបានឲ្យដឹងថានៅមុនពេលកើតហេតុនោះ ជនរងគ្រោះក្នុងក្រុមគ្រួសារចំនួន 10 នាក់នៅក្នុងនោះមានប្រុស 4 នាក់ស្រី 3 នាក់និងក្មេង 3 នាក់ចំចាកំពុងតែរៀបចំចេញពីផ្ទះរបស់ខ្លួនមកផ្ទះនៅកំពង់ស្ពឺមួយទៀតក្រោយពេលកំពុងតែរៀបចំពីផ្ទះក៏ស្រាប់តែមានជនសង្ស័យមួយក្រុមមានគ្នា 4 នាក់អង្គុយក្នុងឡានមួយឡានម៉ាក់ចា GS អត់មានស្លាកលេខពណ៌សក្នុងចំណោម 4 នាក់មានម្នាក់ពាក់សាក់ 4 ចោះមកឃាត់ខ្លួនជនរងគ្រោះមិនអោយចេញធ្វើដំណើរហើយប្រាប់ជនរងគ្រោះថាពួកគេមកពីក្រសួងមកអនុវត្តដីកាសមត្ថកិច្ចបានរៀបរាប់ទៀតថាជនសង្ស័យបានបញ្ចូលចាគ្របកំភ្លើងខ្ជុងទៅលើជនរងគ្រោះដាក់ខ្នោះនិងចាជនរងគ្រោះហើយឲ្យជនរងគ្រោះអាចសម័យនាំឡើងទៅជាន់ទី 1 បន្ទប់ដាក់គ្រឿងអលង្ការហើយឲ្យបើកទូដែកយកគ្រឿងអលង្ការទាំងអស់ដាក់ចូលក្នុង ចាសសក្តោពណ៌ខ្មៅរបស់ជនរងគ្រោះដែលយកចាសសំទោសរបស់ជនសង្ស័យដែលយកមកតាមខ្លួនជាមួយសមត្ថកិច្ចបានបញ្ជាក់ទៀតថាសរុបជាទឹកប្រាក់ដែលជនសង្ស័យយកទៅនោះមានតម្លៃប្រហែល 9 លានដុល្លារក្រោយពេលធ្វើសកម្មភាពរួចជនសង្ស័យនាំគ្នាស្រែកហៅនាមសម្ងាត់របស់ពួកគេថា A1 AP Momo នឹងបានយកក្បាលកាមេរ៉ានាំគ្នាឡើងលើរថយន្តដែលមានបាក់ពួករងចាំខាងក្នុងហើយ បកកិច្ចខ្លួនបាត់ទៅដោយបន្សល់ទុកនៅភ័ស្តុតាងមួយមានខ្នោះដៃចំនួន 4 ដេកាមួយសន្លឹកតែប៉ុណ្ណោះនេះគឺជាការបន្លំខ្លួនធ្វើជាសមត្ថកិច្ចដើម្បីចោលផ្ទះចែកម៉ៃប្លន់យកទ្រព្យសម្បត្តិយ៉ាងងាយស្រួលសមត្ថកិច្ចកំពុងតែដុតដៃដុតជើងក៏ដូចជាកំពុងតែស្រាវជ្រាវយ៉ាងក្តៅកគុកដើម្បីស្វែងយកអត្តសញ្ញាណនិងចាប់ជនសង្ស័យផងដែរចា៎ដូច្នេះតបនេះមានតែប៉ុណ្្នឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា